ស្មីតប៉ាបលទ្ធិចិត្តឲ្យគ្រីសບໍລິສັດនៅទីក្រុងរ៉ូមពង្រឹងសាមគ្គីភាពស្មីតប៉ាបហ្វ្រង់ស្កូនៅពេលដែលជួបគីបរបស់ស័ន្និការសហគមន៍កាតូលិកភូមិភីរ៉ូមនៅវិសាវិហារប៉ាសលីកាសន្តិយុហានឡាទីរ៉ង់ ត្រូវបានអំពាវនាវនៅចំពោះមុខអញ្ញាធិការស៊ីវិលនិងគ្រីស្ទបរិស័ទដែលជាប្រជារាស្រ្តរបស់ប្រជាម្ចាស់ដើម្បីរួមគ្នាដោះស្រាយបញ្ហានេះនេះក្នុងសង្គមដើម្បីលើកកម្ពស់ភេទរាភិបនិងសាមគ្គីភាពសង្គមឡើងវិញប៉ាទីកងបានអំពាវនាវនៅអំពាវនាវនេះការជួបគ្នានេះបានធ្វើឡើងជាមួយនឹងការទូអង្វរព្រះវិញ្ញាណដ៏វិសុទ្ធឲ្យជួយយកចិត្តទុកដាក់ចំពោះជំន្នះមធ្យភាពនិងភេទរាភិបក្នុងសង្គមបន្ទាប់មកសំដែងបាបបានមានបន្ទុតថាបាស៊ីលីកាដែលជានិមតរូបនៃចំណុចកំពូលនៃដំណើរដ៏វែងឆ្ងាយរបស់ព្រះសាគ ចូលរួមចំណែកព្រឹត្តិការណ៍នេះអិសរាជជននយោបាយសំខាន់សំខាន់រួមទាំងអភិបាលខុងរូមលោកโรបតូガតទេរីមេប៉ូលីសអ្នកជំនាញនិងអ្នកចិត្តសាស្ត្រសង្គមជាច្រើនអ្នកប្រពន្ធដែរបំផុតទីថាវត្ថុមាននៃអ្នកតំណាងដែលបានចូលរួមគឺបង្ហាយពីសេចក្តីប្រាថ្នារួមសម្រាប់យុទ្ធធរនិងភិទរភិបនៅក្នុងទូទាំងពិភពលោកក្រៅពីនោះក៏មានតំណាងសាសនានានារួមទាំងសហគមន៍អ៊ីស្លាមមកពីមជ្ឈមណ្ឌលវប្បធម៌អ៊ីស្លាមនៃប្រទេសអ៊ីតាលីនិងវិហិអ៊ីស្លាមនៅទីក្រុងរូមផងដែរ